លិចទៅនោះបស្័យដឹងគេយកធ្វើស្អីទេប៉ុន្តែតាដៅប្រាក់បានណានេះសាច់ឡើងកំមៅកំមៅឡើងខ្លឹមហើយនុបនេះឡើងទៅជាខ្លឹមវិញបាត់ហើយណាណាតោះយូរណាស់ហើយមើលមើលពិសេសអញ្ចឹងត្រង់តាឡៃនោះសអាកៅវិញហ្នឹងខ្មៅខ្មៅអស់អាលីងណាអាហ្នឹងគេហៅខ្លឹមខ្លឹមហោថ្នោលឯខ្លឹមអីនុបស័យណាជាដាក់តាំងអាសនៈទៅបងប្អូនណាដែលចង់បានចង់ចែកជាវអីអាចណាហាត់មកចែកឲ្យទូទូថ្លៃឯង50ដុល្លារហើយទូថ្លៃជាងគេ50ដឹងតរោបានឯងអាស័យហ្នឹងរោបានមកកភ្លុះហ្នឹងនុកមិនក៏រោបានដែរប៉ុន្តែតើវាមានអីសំខាន់ត្រង់ហ្នឹងលុយ50ដុល្លារថ្លៃហើយច្រើនតែតាមិនមែនធម្មតាណាក៏បានមកបេប៉ុន្តែយើងគិតមើលមើលតើវាមានលក្ខណៈអ្វីដែលជាពិសេសហើយជាប្លែកនោះឯងហើយតាដើប្រាក់ហ្នឹងមានបារមីមកវិញណាណាមានទេវតាទេដែលជុំច្រែងដែលឲ្យពរជ័យឲ្យសេរីសួស្តីណាជាចែកបងប្អូនខ្លះទៅក៏សំណុកសុខសบายសំណុកសុខសบายអូអស់លីងគាត់យកទៅចឹងទៅសំណុកសុខសบายហ្នឹងពេលខ្លះក៏អត់ជាយគាត់វរណាជាបច្ច័យ4សម្រាប់តាដើប្រាក់យកមកធ្វើបន់ធ្វើអីណាបាទហើយតាដើប្រាក់មានអីមានជាចែកជូនសេចក្តីសុខសេចក្តីសบายសេចក្តីចម្រើនហ្នឹងទៅឲ្យទៅហើយនឹងបល័យចឹងទៅអត់មានចែកយកលុយយកកាក់អីណាមានតែមករៀនអីអស់លុយណាអ្នកណាខំភាវនាខំអីទៅបានណាឥឡូវមកអស់ណាគ្រប់សពហ្មងហ្នឹងមើលហើយចេះតែមានថតមានថតចឹងទៅដឹងថាសម្បោហើយសម្បោវាថាសម្បោសម្បោហើយបន្តែចាំមើលមើលតើសម្បោដូចតែស្អីអាតាដើរប្រាក់អត់ហ្នឹងហើយណាមុននឹងដាក់តាដើរប្រាក់ដេកគិតដេកពិចារណាដើរហ្នឹងរបៀបម៉េចណាប្រាក់ហ្នឹងរបៀបម៉េចមិនមែនចេះតែដាក់ទៅដាក់ឯងដាក់ឲ្យមានរដ្ឋធម្មនុញ្ញទៅតែឯងបើខ្លួនឯងជាមនុស្សលោកហ្នឹងហ្នឹងឯណាជូនពរណាឲ្យមានសេចក្តី